សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសៅរ៍ទី23ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនចិនបញ្ជាក់ពីជំហរគាំទ្រលោកហ៊ុនសែននិងគណៈបកប្រជាជនពេញទំហឹងអគ្គស្នងការរងនគរបាលជាតិថាមានការដាក់បង្កាយក្របបែកឲ្យផ្ទុះក្នុងមន្ទីរពេទ្យនោះទេកម្ពុជារំពឹងគម្រោងវិនិយោគពីប្រទេសបារាំងជាង300ក្រុមហ៊ុនកូរ៉េខាងជើងអាចនឹងធ្វើតែក្របបែកអ៊ីដ្រូសែននៅមហាសមុទ្រប៉ាស៊ីហ្វិកបងក្លាដេសចេញមុខស្នើ UN បង្កើតតំបន់សុវត្ថិភាពសម្រាប់ក្រុមរូហីនយ៉ាក្នុងប្រទេសមីយ៉ាន់ម៉ាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិមន្ត្រីជាន់ខ្ពស់នៃបកកុម្មុយនីស្តចិនបញ្ជាក់ពីជំហររបស់ខ្លួនថាចិនគឺជាបង្អែកដ៏រឹងមាំបំផុតរបស់កម្ពុជាហើយចិនគាំទ្រគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងពេញទំហឹងការប្រកាសរបស់មន្ត្រីចិននេះធ្វើឡើងក្នុងឱកាសបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងទិសដៅពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងថែមទៀតអឿនភេរារាយការណ៍លម្អិតជូនព័ត៌មាននេះជាថ្មីម្ដងទៀតលោកលាវយុនសានសមាជិកគណៈចន្ទ្រៃការិយាល័យនយោបាយនៃគណៈកម្មាធិការបកកុម្មុយនីស្តចិននិងជាលេខានៃលេខាធិការដ្ឋានបកកុម្មុយនីស្តចិនបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចនៅកម្ពុជាជាលើកទី3ជាដំណើរទស្សនកិច្ចដែលទើបតែបញ្ចប់កាលពីថ្ងៃម្សិលមិញមន្ត្រីជាន់ខ្ពស់នៃបកកុម្មុយនីស្តចិនរំលឹកបានជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលកម្ពុជាមួយចំនួនក្នុងឱកាសជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកលីវយុនសានថ្លែងថាកម្ពុជាគឺជាមហាគ្រួសារនិងជាមិត្តល្អពិតប្រាកដរបស់ចិនហើយចិនក៏ជាបង្អែកដ៏រឹងមាំបំផុតរបស់កម្ពុជាព្រមទាំងគាំទ្ររាល់កិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការជំរុញការអភិវឌ្ឍនិងការថែរក្សាស្ថិរភាពរបស់កម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាកាន់តែល្អប្រសើរឡើងលោកគូបញ្ជាក់ថាប្រទេសចិនគឺគាំទ្រគណបកប្រជាជនកម្ពុជានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេញទំហឹងតែម្ដងលោកលីវយុនសានបន្ថែមថាក្នុងដំណើរទស្សនកិច្ចរបស់លោកនេះពេលនេះគឺដើម្បីធ្វើយ៉ាងណាជំរុញការងារទាំងឡាយណាដែលថ្នាក់ដឹកនាំកំពូលរបស់ប្រទេសទាំងពីរបានសម្រេចរួចហើយឲ្យបានទទួលលទ្ធផលជាផ្លែផ្កាដូចជាបញ្ហានាំអង្គចេញទៅកាន់ប្រទេសចិននៅឆ្នាំ2017និងឆ្នាំ2018បញ្ហាកសាងផ្លូវលបឿនលឿនពីទីក្រុងភ្នំពេញទៅកាន់ខេត្តប្រសិទ្ធនុនិងគម្រោងកសាងប្រលានហោះនៅខេត្តសៀមរាបផងដែរគួរគាត់សង្កត់ថារយៈពេលចុងក្រោយនេះកម្ពុជានិងចិនបានបង្ហាញពីទំនាក់ទំនងចាក់ទឹកមិនលិចរវាងប្រទេសទាំងពីរហើយក្នុងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសចិនកាលពីសប្តាហ៍មុនប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះអះអាងថាទំនាក់ទំនងនិងសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងចិនកម្ពុជាកាន់តែឈានទៅកាន់កម្រិតខ្ពស់ជាបន្តបន្ទាប់ហើយលោកប្រកាសថាចិនគឺជាខ្នងបង្អែកដ៏រឹងមាំមួយដែលបន្តជួយដល់កម្ពុជានៅគ្រប់កាលៈទេសៈដែលគ្មានបរទេសណាមកបំបែកបំបាក់បានឡើយភ្លៀងមួយមេធំកាលពីពេលថ្មីៗនេះបណ្ដាលឲ្យលិចផ្លូវនិងផ្ទះរបស់ប្រជាពលរដ្ឋមួយចំនួនក្នុងទីក្រុងភ្នំពេញប្រជាពលរដ្ឋមួយចំនួនរិះគន់ទៅលើអាជ្ញាធររាជធានីភ្នំពេញក៏ដូចជារាជរដ្ឋាភិបាលថាពុំមានលទ្ធភាពដោះស្រាយបញ្ហាចំនួនទឹកភ្លៀងនេះប៉ុន្តែសម្រាប់អាជ្ញាធរបានបញ្យល់ថាភ្លៀងនៅប៉ុន្មានថ្ងៃចុងក្រោយនេះមានការធ្លាក់ខ្លាំងខុសពីធម្មតាដែលមិនធ្លាប់មានជិត10ឆ្នាំមកហើយដូច្នេះបានធ្វើឲ្យប្រព័ន្ធលូហូរមិនទាន់តាអាញាធរបានវាតម្លៃថាចំនួនទឹកភ្លៀងនៅពេលនេះគឺល្អជាងឆ្នាំមុនៗពោលគឺទឹកមានការស្រកលឿននេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសរវាងគុណសម្បោជាមួយលោកមេតមាសភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញនៅក្នុងនីតិហេតុការណ៍សំខាន់ដោយឡែកព័ត៌មានជាបន្តនេះ
ក្នុងជំនួបពិភាក្សារវាងភាគីកម្ពុជានិងបារាំងនៅថ្ងៃទី20ខែកញ្ញានេះប្រធានមូលនិធិ IPI របស់ប្រទេសបារាំងបានបង្ហើបឲ្យដឹងនៅព័ត៌មានអំពីគម្រោងវិនិយោគរបស់ខ្លួនមកកម្ពុជាចំនួន 300 ក្រុមហ៊ុននិងសហគ្រាស រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មស្នើឲ្យបារាំងពង្រឹងនិងបន្តកិច្ចសហប្រតិបត្តិការល្អដើម្បីបង្កើនការវិនិយោគបន្ថែមទៀត ព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគុំឧត្តម ប្រធានមូលនិធិFPIរបស់ប្រទេសបារាំងលោកសង់ព្យារ៉េរ៉ាហ្វ្រង់បានបញ្ជាក់នៅវិមានប្រសិទ្ធភាពនៃប្រទេសបារាំងកាលពីថ្ងៃទី20ខែកញ្ញាថាលោកនឹងគៀងគរក្រុមហ៊ុននិងសហគ្រាសឯកជនរបស់បារាំងចំនួនជាង300មកវិនិយោគនៅកម្ពុជាឆាប់ៗនេះលើវិស័យកាត់ដេរចំលៀកបំពាក់វិជ្ជនៈភ័ណ្ឌកសិកម្មនិងវិស័យទេសចរណ៍អតីតនាយករដ្ឋមន្ត្រីបារាំងរូបនេះបានបង្ហាញពីគោលជំហរយ៉ាងជឿជាក់ថា ក្រុមហ៊ុននិងសហគ្រាសឯកជនទាំងនោះនឹងមកកម្ពុជាដើម្បីបើកក្រុមហ៊ុននិងវិនិយោគលើវិស័យទាំងនោះលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាលើកឡើងអំពីប្រព័ន្ធអនុគ្រោះ EBA ដែលបានអនុញ្ញាតឲ្យកម្ពុជាអាចនាំចេញទំនិញគ្រប់ប្រភេទលើកលែងតែអាវុធទៅកាន់សហគមន៍អឺរ៉ុបដោយមិនជាប់ពន្ធនិងកាតព្វកិច្ចផ្សេងៗឡើយជានិន្នាការទៀតលោកប៉ាន់សូសាបានស្នើដល់ភាគីបារាំងឲ្យបន្តកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរដើម្បីបង្កើនការវិនិយោគនៅកម្ពុជាបន្ថែមទៀតលើវិស័យកាត់ដេរ សម្លៀកបំពាក់វិញ្ញាណភ័ណ្ឌស្បែកជើងផលិតផលកសិកម្មនិងផលិតផលសក្តានុពលផ្សេងៗទៀតតាមរយៈការវិនិយោគដែលនឹងកើតឡើងយ៉ាងពិតប្រាកដនាពេលខាងមុខនេះវានឹងជួយឲ្យកម្ពុជាអាចនាំចេញផលិតផលទៅកាន់សហគមន៍អឺរ៉ុបបន្ថែមទៀតជាពិសេសគឺការបញ្ជាទិញផលិតផលសម្លៀកបំពាក់វិញ្ញាណភ័ណ្ឌនិងផលិតផលកសិកម្មរបស់កម្ពុជា អគ្គរដ្ឋទូតថៃលោកណុតថាវុតផោធីសារ៉ូនិងលោកថាយើអគ្គរដ្ឋទូតវៀតណាមប្រចាំនៅកម្ពុជាបានបញ្ចប់អនុញ្ញាតបេសកកម្មការទូតនៅប្រទេសកម្ពុជាហើយមន្ត្រីការទូតនៃប្រទេសទាំងពីរនេះបានចូលជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាច់ដោយឡែកពីគ្នាមុននឹងជម្រាបលាទៅកាន់ប្រទេសរបស់ខ្លួនវិញអឿនភេរារីកាលំអិតជូនព័ត៌មាននេះ កាលពីថ្ងៃទី21ខែកញ្ញាមានជំនួបពីដាច់ដោយឡែកពីគ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រមុខការទូតនៃប្រទេសថៃនិងប្រទេសវៀតណាមប្រចាំនៅកម្ពុជាជំនួបនេះបានធ្វើឡើងនៅពេលដែលមន្ត្រីនៃប្រទេសទាំងពីរនេះបានបញ្ចប់បេសកកម្មការទូតនៅប្រទេសកម្ពុជាក្នុងជំនួបជាមួយលោកហ៊ុនសែនអគ្គរដ្ឋទូតថៃលោកណុតថាវុតផូទីសារូថ្លែងថារយៈពេល2ឆ្នាំកន្លះនៃបេសកកម្មការទូតរបស់លោកនៅកម្ពុជាគឺទទួលបានការជួយជ្
កនៅស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍជាពិសេសវិស័យសេដ្ឋកិច្ចនៅកម្ពុជាដោយឡែកលោកថាយើអាយកេរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមពេលជួបជាមួយលោកហ៊ុនសែននៅថ្ងៃដដែលនេះដែរលើកឡើងថាទំនាក់ទំនងបេសកកម្មការទូតដ៏ល្អនេះគឺដោយសារមានការជួយជ្រោមជ្រែងនិងយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំកម្ពុជាជាពិសេសពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបញ្ជាក់ថាក្នុងបេសកកម្មការទូតនៅកម្ពុជាគឺបានជំរុញឲ្យមានទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែល្អប្រសើរជាពិសេសលើវិស័យវិនិយោគទេសចរពាណិជ្ជកម្មអប់រំនិងវិស័យសុខាភិបាលជាដើមជាការឆ្លើយតបហាក់មិនខុសពីគ្នាទៅកាន់ប្រមុខការទូតនៃប្រទេសទាំងពីរនេះលោកហ៊ុនសែនថ្លែងដោយក្តីមោទនភាពចំពោះមិត្តភាពនិងទំនាក់ទំនងរបស់ប្រទេសទាំងពីរលោកក៏ថ្លែងអំណរគុណដល់លោកការទូតទាំងពីរនិងផ្ដាំផ្ញើសួរសុខទុក្ខដល់លោកប្រធាននាយកបតីនិងលោកនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមនិងប្រទេសថៃផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្ឃឹមថាទំនាក់ទំនងកម្ពុជាថៃនិងកម្ពុជាវៀតណាមបន្តរក្សាឲ្យបានល្អនិងកាន់តែរឹងមាំថែមទៀតស្ងាត់ស្ងាត់តម្លៃប្រេងសាំងបានហក់ឡើងជាបន្តបន្ទាប់ជាក់ស្ដែងបើតាមតារាងតម្លៃដែលកំណត់ដោយក្រសួងពាណិជ្ជកម្មឲ្យដឹងថាតម្លៃលក់រាយប្រេងឥន្ធនៈតាមបណ្ដាស្ថានីយ៍ប្រេងទូទាំងប្រទេសចាប់ពីថ្ងៃទី22ខែកញ្ញាដល់ថ្ងៃទី1ខែតុលាគឺប្រេងសាំងសុពែតម្លៃ3900រៀលក្នុង1លីត្រប្រេងសាំងធម្មតាតម្លៃ3800រៀលក្នុង1លីត្រនិងប្រេងម៉ាស៊ូតតម្លៃ3500រៀលក្នុង1លីត្រជាការកត់សម្គាល់តម្លៃប្រេងសាំងដែលក្រសួងបានកំណត់កាលពី10ថ្ងៃមុនក៏នៅរក្សាតម្លៃនេះដែរហើយតម្លៃប្រេងហក់ឡើងបន្តិចម្ដងបន្តិចម្ដងគៀនឹង4000រៀលនេះបានធ្វើឲ្យពលរដ្ឋមួយចំនួនត្អូញត្អែរជាថ្មីដោយថាតម្លៃនេះខ្ពស់ពេកហើយស្នើសុំឲ្យបញ្ចុះតម្លៃទៀតជាងនេះវត្តុវិយោមិនអាចតាក់ទងទៅអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីបានទេនៅថ្ងៃនេះទោះជាយ៉ាងណាអ្នកនាំពាក្យរូបនេះធ្លាប់ប្រាប់ឲ្យដឹងថាការចាប់ផ្ដើមហក់ឡើងនៅតម្លៃប្រេងនេះដោយសារឥទ្ធិពលនៃទីផ្សារអន្តរជាតិតែបានព្រមព្រៀងកាត់បន្ថយការបំពេញប្រេងឆៅពីក្នុងដី
កញ្ញាបញ្ជាក់ថាចំពោះបញ្ហានេះរដ្ឋាភិបាលកម្ពុជាគ្មានអធិពលទប់តម្លៃប្រេងឡើងថ្លៃនោះទេរីឯយន្តការកំណត់តម្លៃប្រេងរបស់ក្រសួងពាណិជ្ជកម្មគឺអាចជួយបានត្រឹមតែទប់កុំឲ្យស្ថានីយ៍ប្រេងដាក់តម្លៃតាមចិត្តប៉ុណ្ណោះព័ត៌មានមួយទៀត មនុស្សចំនួន7នាក់បានស្លាប់និង1ចំនួនទៀតស្ថិតក្នុងដំណាក់កាលព្យាបាលនៅមន្ទីរពេទ្យដោយសារតែករណីពុលស្រាននិងអាហារនៅខេត្តកំពង់ធំក្នុងឱកាសបុណ្យភ្ជុំបិណ្ឌសេងបារាំងរាយការណ៍លម្អិតជូនព័ត៌មាននេះករណីពុលស្រាននិងអាហារជាក្តីបារម្ភមួយសម្រាប់ប្រជាជនកម្ពុជាយ៉ាងណាមិញករណីពុលស្រាននិងអាហារនេះបានបណ្តាលឲ្យស្លាប់មនុស្សចំនួន7នាក់និង1ចំនួនទៀតស្ថិតក្នុងដំណាក់កាលព្យាបាលនៅមន្ទីរពេទ្យ ដែលករណីនេះបានកើតឡើងនៅខេត្តកំពង់ធំជាងណាក៏ដោយបើតាមមន្ត្រីជំនាញរបស់ក្រសួងសុខាភិបាលបានសន្និដ្ឋានថាករណីស្លាប់មនុស្ស7នាក់ជាបន្តបន្ទាប់នៅខេត្តកំពង់ធំគឺដោយសារបរិភោគសាច់ព្រៃចំអិនមិនល្អនិងផឹកស្រាសពុំមានប្រភពច្បាស់លាស់ប្រជាពលរដ្ឋចំនួន7នាក់ដែលស្លាប់នោះម្នាក់ជាមន្ត្រីឧទ្យានុរក្សបរិស្ថានព្រៃឡង់3នាក់រស់នៅឃុំសណ្ដាន់និង3នាក់ទៀតរស់នៅឃុំមានរិទ្ធក្នុងស្រុកសណ្ដាន់ខេត្តក
ម្រាប់ប្រជាជនកម្ពុជាជាពិសេសប្រជាពលរដ្ឋនៅតំបន់ដាច់ស្រយាលហើយនៅកម្ពុជាក្នុងឆ្នាំ2017នេះមានករណីពុលចំណីអាហារនិងពុលស្រាកើតឡើងសរុបចំនួន30ករណីក្នុងនោះបានបណ្ដាលឲ្យស្លាប់មនុស្សផងដែរកាលពីពេលថ្មីៗនេះក្រសួងសុខាភិបាលបានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់ធ្វើយ៉ាងណាជាឲ្យផុតពីបញ្ហាសុខភាពបណ្ដាលមកពីការពុលអាហារនិងពុលស្រាក្នុងឱកាសកាន់បិណ្ឌនិងជុំបិណ្ឌជាមួយគ្នានោះក្រសួងអះអាងថាបើទោះបីរដ្ឋាភិបាលបណ្ដាប្រទេសនៅលើពិភពលោកបាននឹងកំពុងធ្វើឲ្យប្រសើរឡើងនៃការផ្គត់ផ្គង់ស្បៀងអាហារក៏ប៉ុន្តែបញ្ហាការពុលអាហារនៅតែកើតមានទាំងនៅក្នុងប្រទេសកំពុងអភិវឌ្ឍនិងប្រទេសអភិវឌ្ឍរយៈពេល3ថ្ងៃក្នុងពិធីបុណ្យភ្ជុំបិណ្ឌកាត់ចាប់ពីថ្ងៃទី19ដល់21ខែកញ្ញាឆ្នាំ2017គ្រោះថ្នាក់កើតឡើងចំនួន52លើកបណ្ដាលឲ្យមនុស្សស្លាប់26នាក់របួសសរុប90នាក់ក្នុងនោះរបួសធ្ងន់63នាក់និងរបួសស្រាល27នាក់នេះបើតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈរបាយការណ៍ដដែលបញ្ជាក់ថាមូលហេតុដែលបណ្ដាលឲ្យមានគ្រោះថ្នាក់នេះរួមមានល្មើសលបឿន13លើកស្រវឹង8លើកប្រជែង5លើកមិនគោរពសិទ្ធ9លើកមិនប្រកាន់ស្ដាំ7លើកបាត់គ្រោះថ្នាក់9លើកនិងកតាយិនយុន1លើកហើយខេត្តដែលមានករណីគ្រោះថ្នាក់និងស្លាប់មនុស្សច្រើនជាងគេគឺខេត្តព្រៃវែងដែលមានអ្នកស្លាប់7នាក់ហើយក្រៅពីនេះគឺនៅតាមបណ្ដាខេត្តមួយចំនួនទៀតតាមរបាយការណ៍របស់ក្រសួងទេសចររាជធានីខេត្តបានបញ្ជាក់ថារដូវភ្ជុំបិណ្ឌចំនួន3ថ្ងៃក្នុងឆ្នាំ2017នេះមានទេសចរចំនួនប្រមាណ750,000នាក់តួលេខនេះបង្ហាញពីការកើនឡើងក្នុងចំនួនប្រមាណ 15.70% បើធៀបទៅនឹងឆ្នាំ2016ក្នុងនោះភ្ញៀវទេសចរជាតិមានចំនួន 110,000 នាក់កើនឡើងប្រមាណ 15.30% និងភ្ញៀវទេសចរអន្តរជាតិប្រមាណ 40,000 នាក់កើនឡើងប្រមាណ 6.20% ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOA FM ព័ត៌មានអន្តរជាតិអាមេរិកប្រមាណ 3,000 នាក់ដែលជាទ័ពដាក់ពង្រាយបន្ថែមនៅប្រទេសអាហ្គានីស្ថានស្ថិតក្រោមយុទ្ធសាស្ត្រថ្មីរបស់លោកដូណាល់ត្រាំកំពុងធ្វើដំណើរទៅទីនោះហើយនេះបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Jim Mattis លោកត្រាំកាលពីខែមុនបានប្រកាសប្រើយុទ្ធសាស្ត្រថ្មីនៅអាហ្គានីស្ថានដើម្បីកម្ចាត់ក្រុមតាលីបង់ដែលតែងបើកការវាយប្រហារបង្កអសន្តិសុខជាញឹកញាប់ដូច្នេះកងទ័ពបន្ថែមប្រមាណ 3,000 នាក់នេះបាននឹងកំពុងធ្វើដំណើរទៅអាហ្គានីស្ថានដោយពួកគេនឹងជួយជាកម្លាំងជួយជាបច្ចេកទេសបន្ថែមដល់កងទ័ពម្ចាស់ស្រុកកងទ័ពអាមេរិកមានវត្តមាននៅអាហ្គានីស្ថានស្រាប់ចំនួន 11,000 នាក់ហើយព័ត៌មានអន្តរជាតិជាបន្តនេះ
รัฐมนตรีกระทรวงการบริเตกเรคังเจิงโลกรียองโฮบานทลายทาเกเรคังเจิงอันหนึ่งทัวกรอบใบอิตรเซนเนื้อไอมหาสมุทรแปซิฟิกได้เมียนตุมโฮมทอมมันทลอบเมียนปิมุนการทัวไต้หนี้จิการชลายตอบตันหนึ่งโลกโดนาดรัมประธานาธิบดีอเมริกได้บานทลายทาโลกอันหนึ่งมุมพลังเกเรคังเจิงเจ้าจังสรงประสันบารอดมวยนี้เนื้อบรรโตกุมเรียมกุมไฮอเมริกหนึ่งสมปองอเมริกอุนสกลาริการลำอัดจูนปอดเมียนีชายนางสมนุทัตตาลูกกิมจุงอุนประเทศเนียทับไรกรีแข่งเจิงหนึ่งเทื่อไว้บรรทัวปีลูกโดนาทรัมประเทศเนียทับไรอเมริกุมเรียมบอมพลายกรีแข่งเจิงเจ้าเตียงสรองประสันบารอดมวยนี้ในบรรทัวกุมเรียมกำให้อเมริกหนึ่งสมปองนมัดอเมริกลูกรัฐมนตรีกระทรวงการบริการแข่งเจิงรียงโฮบานทลายทาติกรงชุงยางอันหนึ่งพิจารณาทวีตเตะกรอบใบอิตรเซนในไอมหาสมุทรแปซิฟิกดันเมียนตมโฮมทอมมันทรบเมียนปีมนนำไปประชังหนึ่งอเมริกนี่ประตามการจบไซระบอซาปรมียนยนห้าประบอกรีแข่งตะบงจังนากระดอยการสมรจัดเลือกการเงินนี้คืออัศรัยเลือกลูกกิมจุงอุนนี่เจกาทลายเป็นเจ้าระบอลูกรียงโฮต่อการเดซาปรมียนในติกรงนิวยอร์กบาตามซาปรมินรถกรีแข่งเชิง KCNA เนื้อเทศกบานดอกสรองสมได้ระบาลูกกิมได้บานในยิธากวดหนึ่งทวีอัยลูกทรัมตูตรวจซองเนื้อไว้ได้บานในยิ้งเนื้อมหาสนิบาตองกาสะประจิจิตการปิดไงติดดับประมุนกันยาเนื้อจมพุมกสมาชิกองกาสะประจิจิตเตียงมือร้อยกาสับใบประเทศได้จูรุ่มเนื้อขนมมหาสนิบาตลูกทรัมทางอเมริกันอัตมุดคลังนาเฮยดอยซาแต่จองบานกาดอกไซดอยสันเตบิธีก็ปนใต้บากรีแข่งเชิงบังคอมคลังเปิดจำบัญอเมริกันการเปียกล้วนหนึ่งการเปียกสมปองมดอเมริกเมียนจุบเรเตกลายปิดบ่มพลันเจ้าประเทศกุเรแข่งจึงลูกทรัมบานจุมรุ่งเอากรุปประเทศต่างอ๋อเตอร์สหการขณีดำใบเอากุเรแข่งจึงคลายเชียประเทศแอเกลกือปัดตึมเนตตึมน้องจึงมวยกุเรแข่งจึงระหดดอลเก็บบรรชบเอริยาบัดบังก้อแห่ติดบังคลาได้เชียประเทศเด็กกรมโรฮิงญาสำหรับเพียคลุนเกจปีอำเภอหังแซบันจังมกสนาองกาสหาประชาชาติบังการดำบอลสวัสดิเพียบนึกนงประเทศมียันแม้เนื่องประดอลัตเพียบดอกรมจุนเจียเพียติโรฮิงญาบันเวิร์ตลับเตอร์ประเทศบาปุเกวิ้งดอยสวัสดิเพียบดำบอลสวัสดิเพียบนี่เติร์ดแต่สัตว์กรามกาคลอมเมอร์ดอยองกาสหาประชาชาติอุนสกลาริการลำอัดจุนปอดเมนีนายกรัฐมนตรีบังคลาได้ลูกชายเซคฮาซินาการปิดง่ายประหะบานสนาอ้อยบังการดับบอลสวัสดิเพียบได้กรุบกรองได้องการสหประชาชาติในขนงประเทศมิยันมาดับใบแก่เปี้ยจนมุสลิมโรฮิงญาได้กำปองตายเพียคล้วนปีกาบังกราบระบอบยุทธีโลกสไรซิกฮาซินาบานทลายในขนงมหาสันนิบาตองการสหประชาชาติทากรมมุสลิมโรฮิงญาเตรียมมีระดับเพียบตลอดเตอร์ประเทศระบอบปุกิวิ้งได้สวัสดิเพียบหนึ่งสิกไรไทยธนูประเทศบังคลาได้บังคลายเจียโกดาวสำคัญบังพระระบอบกรมมุสลิมโรฮิงญาในขนงกาสวัยโรคตีจรก้อนกิจปีอำเภอหังซาบาตามองกาสะประชิจิตกรมโรฮิงญาเจียงบุญสายปีเมินเนหายบานเพียคลุ้นดอยสวัสดิเพียบต่อการประเทศบังคลาเดชดับใบกิจปีกาประชมมุกจิมวยหนึ่งจิตนิการบอกกองตัวทัดเนรระหินได้มีการรุมลบสับสันเทเวหนึ่งกะลดบอมพลังประเทศสมบัยเนสไรฮัสินาบันจัดอัญญาทอมียันมาทำบาดบังกอบกรบมินเนตามปรุงด้านขนงบ่มน่องเรียเรียงมันเอากรมโรฮิงญาทวดดำนาตลอดเตอร์บอกเกวินหายทางองการสหประชาชาติเตอร์ไต่จัดปฏิญญาเจ็บบนต้นใบสมัยโรคดำนอสไรวิบัตินี้องการสหประชาชาติบันหายอำเภอหังซาเนขนงรถระหินถัดฟื้นล้างนำใบเบาสมอาดกรมโรฮิงญาจำนายไอในยูรัฐมนตรีบารังบันปอร์เนสกามาเพื่อประบอมียันมาทาจีอำเภอประไลปุษาในยูรัฐมนตรีบองคลาเดวินบรรทัดทางมิจฉาทิฏฐิบัญชบอำเภอหังซาหนึ่งก้าวเบาสมอาดกรมจุนจิตเพติโรฮิงญาหนึ่งอนุญาตเอาอิมิญกาสวัยโรกาปัดดอยองกาสหประจิจิตการสนับบังการดับบอลสวัสดิเพียบในขนงประเทศมิจฉาณีมันตอนมิญกาชายตอบฉบับลวบปีองกาสหประจิจิตในลายเตะขณะการบังการดับบอลสวัสดิเพียบนี้ดำเรือเอาอิมิญกาอนุมัติปีสมาชิกกรมประชาสันติสกองกาสหประจิจิตกู้จำเรียบจุนทาจุนจิตเพติโรฮิงญาตระบาลกีสันในทานทามิญจำนวนมือลินเนะรูเนอร์นักนงประเทศมียนมากรมโรฮิงญาบันรองนการหรืออังอริยเปลจิจันชนามกหายดาวปุเกตระบันปฏิสัตตุลสกอลจิปุรรถระบอประเทศนี้ประตูใบจิจุนจิตเพติโรฮิงญาเมียนรุกลอยู่องไว้นักนงประเทศกระดอยขยมปอดป้วนดำเนินลื่นรอฮะหนึ่งชั่วโมงหล่อจูนลูกเนะอย่างเปิดประกอบมันตรัมแต่ปอดมินกากมแฟนอบรุมนั่งกำเนิดดังสมัยใหม่สืบบันไฟจูนจีเรียงรอไงเอาไว้ได้พิเศษเดือนนู้ขยมจีจึงไอ้ขนมกาบซับไซเป็นกิจกรรมเสวากรรมเตอร์อันเดนจุนระบาดลุงเนะอย่างมิ่งประสิทธิภาพวัดชื่อวิโยเอฟเอ็มจีได้กูพร้อมปอดมินกมแฟน
និងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 0163577171ប៉ាកូនចង់ធ្វើជាអ្នកអវកាសខ្មែររបស់គេមិនអស់កូនសំឡាញ់នឹងរឹតតែធ្វើឲ្យតាមមានមោទនភាពកាន់តែខ្លាំងទៀតហើយកូនកូនកូនតែមានក្តីស្រមៃខ្ពស់ចំពោះអនាគតរបស់ពួកគេសុវណ្ណភូមិឡៃនៅទីនេះដើម្បីការពារអនាគតកូនលោកអ្នកសូមទូរស័ព្ទទៅលេខ1800212122ដល់អត្តកថ្លៃឬអញ្ជើញទៅកាន់ធនាគារកាណាឌីយ៉ាដើម្បីពិភាក្សាជាមួយទីប្រឹក្សាធនារ៉ាប់រងរបស់យើងក្រុមហ៊ុនធនារ៉ាប់រងអាយុជីវិតសុវណ្ណភូមិឡៃនៅទីនេះដើម្បីអ្នកនៅទីនេះដើម្បីកម្ពុជាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOA FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគួនសម្បូស្ដីអំពីចំនួនទឹកភ្លៀងលិចក្រុងអញ្ញាធរថាភ្លៀងធ្លាក់ខ្លាំងខុសធម្មតាដែលមិនធ្លាប់មានបន្តមកទៀតគឺជានីតិបច្ចុប្បន្នភាពសង្គមដែលរៀបចំជូនដោយអឿនភេរាដែលភេរានឹងលើកឡើងស្ដីអំពីភ្ជុំបិណ្ឌ3ថ្ងៃចំនួនភ្ញៀវទេសចរកើនឡើងធ្វើឲ្យករណីគ្រោះថ្នាក់ចរាចរណ៍កើនឡើងដែរបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOA FM ហេតុការណ៍សំខាន់ភ្លៀងមួយមេធំកាលពីពេលថ្មីៗនេះបណ្ដាលឲ្យលិចផ្លូវនិងផ្ទះរបស់ប្រជាពលរដ្ឋមួយចំនួនក្នុងទីក្រុងភ្នំពេញប្រជាពលរដ្ឋមួយចំនួនរិះគន់ទៅលើអាជ្ញាធររាជធានីភ្នំពេញក៏ដូចជារាជរដ្ឋាភិបាលថាពុំមានលទ្ធភាពដោះស្រាយបញ្ហាចំនួនទឹកភ្លៀងនេះប៉ុន្តែសម្រាប់អាជ្ញាធរបានបញ្យល់ថាភ្លៀងនៅប៉ុន្មានថ្ងៃចុងក្រោយនេះមានការធ្លាក់ខ្លាំងខុសពីធម្មតាដែលមិនធ្លាប់មានជិត10ឆ្នាំមកហើយដូច្នេះបានធ្វើឲ្យប្រព័ន្ធលូហូរមិនទាន់តែអាជ្ញាធរបានវាយតម្លៃថាចំនួនទឹកភ្លៀងនៅពេលនេះគឺល្អជាងឆ្នាំមុនៗពោលគឺទឹកមានការស្រកលឿនតទៅនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងគួនសម្បូជាមួយលោកមេតមាសភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញនៅក្នុងនីតិហេតុការសំខាន់ដូចតទៅបាទសូមជម្រាបសួរលោកមេតមាសភក្តីបាទបាទបាទនោះបាទបាទលោកមេតមាសភក្តីដោយសារតែការពិភាក្សាថ្មីៗនេះនឹងមានចំនួននៅទឹកភ្លៀងមានភ្លៀងមួយមេធំបានបណ្ដាលឲ្យផ្លូវមួយចំនួននិងផ្ទះរបស់ប្រជាពលរដ្ឋលិចលង់ហើយគណៈដែលលិចលង់នោះប្រជាពលរដ្ឋបានរិះគន់ទៅលើអាជ្ញាធរក្រុងរបស់លោកថាពុំមានលទ្ធភាពក្នុងការដោះស្រាយទៅលើបញ្ហាចំនួនទឹកភ្លៀងនេះហើយលោកឆ្លើយតបយ៉ាងណាចំពោះការលើកឡើងរបស់ប្រជាពលរដ្ឋបាទចំណុចនេះខ្ញុំចង់គូបញ្ជាក់ជូនបងប្អូនជាប្រការបានគិតថាពាក់ព័ន្ធជាមួយនឹងការលិចលង់របស់តែចំនួនទឹកភ្លៀងមិនសមមិននេះដូចនិយាយខាងដើមមិនអញ្ចឹងថាទឹកភ្លៀងមានការធ្លាក់ខ្លាំងរហូតទៅដល់ជាង100ជាង100មីលីម៉ែត្រក្នុងមួយម៉ោងក្នុងតំបន់ខ្លះដែលខ្ពស់បំផុតដែលកន្លងមកដូចនិយាយអញ្ចឹងថាតាំងតែជិត10ឆ្នាំនេះគឺអត់ទាន់មានកម្ពស់ទឹកភ្លៀងដល់កម្ពស់នោះទេហើយនៅក្នុងរឿងពេញរបស់យើងនេះគឺយើងបានរៀបចំប្រព័ន្ធលូទាំងការដាក់បណ្ដាញលូថ្មីការស្ដារការរៀបចំបណ្ដាញលូចាស់គឺអាចជាពិសេសខណ្ឌក្នុងក្រុងក្នុងរឿងពេញ4ខណ្ឌនេះគឺយើងអាចរំដោះទឹកភ្លៀងបាននៅក្នុងកម្រិត maximum 30មីលីម៉ែត្រក្នុងមួយម៉ោងមានន័យថាបើសិនជាភ្លៀងច្រើនបំផុតត្រឹម30មីលីម៉ែត្រក្នុងមួយម៉ោងហ្នឹងគឺมันមានការលិចលង់ទេក៏ប៉ុន្តែបើសិនជាមានការលើសពីហ្នឹងក៏មានការលើកយូរដែរបើប្រៀបធៀបជាមួយនឹងប្រហែលឆ្នាំមុនហ្នឹងគឺយ៉ាងយូរកន្លះម៉ោងទៅមួយម៉ោងគឺនៅក្នុងរឿងពេញរបស់យើងគឺមានការស្រកអស់ហើយហើយជាក់ស្ដែងវាគឺពីទីតាំងមិនដូចគ្នាដែរក្នុងរឿងពេញរបស់យើងស្បិតតំបន់ខ្លះមានការលិចដោយសារតែកម្ពស់ទឹកភ្លៀងហ្នឹងខ្ពស់ពេករហូតដល់ជាង100មីលីម៉ែត្រអញ្ចឹងយើងឃើញថាមានការលិចប្រដាសន់លិចលងក៏ប៉ុន្តែយ៉ាងយូរមួយម៉ោងហ្នឹងទឹកនៅបានហូរចូលក្នុងប្រអប់លូហ្នឹងទៅវិញអត់ទេបាទបាទដូច្នេះហើយតើខាងអាជ្ញាធរជាពិសេសសាលារដ្ឋាភិបាលភ្នំពេញនឹងពិនិត្យទៅលើបញ្ហាអ្វីទៀតដើម្បីដោះស្រាយបញ្ហានេះលោកយើងធ្វើកិច្ចការនេះកន្លងមកហើយនឹងកំពុងតែធ្វើហើយគឺការងាររៀបចំប្រព័ន្ធលូដូចជាជំនួយជូនមកអញ្ចឹងទាំងបណ្ដាញលូថ្មីទាំងបណ្ដាញលូចាស់ក៏យើងត្រូវស្ដារយើងត្រូវរៀបចំឡើងវិញរៀបចំដាក់បណ្ដាញលូថ្មីទៅតាមទីតាំងដែលមិនទាន់មានដែល like country G ក្រុងការទុតិយភពមើលបន្លាយទុតិយភពមើលប្រែកដែលត្រូវបានលុបត្រូវបានប្រាក់ដោយសារភួកដីល្បាប់ឬក៏សំរាមឬក៏ការរំលោភផ្សេងៗដែលមាន
ជនមួយចំនួនក៏បានរំលោភឡាយទាំងអស់ហ្នឹងគឺយើងធ្វើការឡើងវិញនៅជាក់ស្ដែងដូចជាការស្ដារបារាយឡើងវិញការស្វែងរកប្រែកដែលត្រូវបានលុបដើម្បីយើងរៀបចំឡើងវិញទាំងអស់នេះគឺជាផ្នែកចូលរួមដើម្បីធ្វើឲ្យរាជនីសុំពេជ្ររបស់យើងហ្នឹងកាត់បន្ថយការលិចលង់នៃសាជំនុំទឹកពីហ្នឹងជាងទៅតាមមកបាទលោកអាចបញ្ជាក់បានទេថាមហោរពេលនេះមានបលាយប្រមាណទេដែលអាញាធរគ្រងនឹងស្ដារឡើងវិញយើងបានរៀបចំបលាយច្រើនមកឲ្យដូចជាបលាយប្រែកបរាំងបលាយជាដើមហ្នឹងហើយបលាយផ្សេងៗទៀតក៏កំពុងតែធ្វើការរៀបចំស្ដាររៀបចំទីដែរហើយទៅអតិថិជនបលាយយើងមានស្រាប់ក៏ថាយើងស្ដារឡើងវិញដើម្បីពេញមុខងារជាបលាយដែលត្រូវបានលុបបំបាត់ដោយជំនួយជួយមកទៀតជាប្រវត្តិយើងខ្លះក៏ឲ្យសម្រាមនៅក្នុងហ្នឹងចាក់ដីរំលោភចូលកតុយផ្ទះកតុយអីចឹងណាចឹងធ្វើឲ្យបលាយនេះរាក់ឬក៏កន្លែងខ្លះក៏បាំងបាក់មុខបលាយมันអាចធ្វើឲ្យលំហូរទឹកហ្នឹងច្រើនទឹកឬហូរបានទីនេះតែជីកនឹងឡើងវិញដើម្បីតបជាប់ប្រព័ន្ធទឹកហ្នឹងអាចឲ្យចំនួនទឹកភ្លៀងដែលធ្លាក់ចូលក្នុងបលាយហ្នឹងបានមកចំនួនធំហើយក៏ហូរចូលក្នុងទន្លេហ្នឹងខាងទៀតបាទស្របពេលដែលអាជ្ញាធរកំពុងតែមានវិធានការដោះស្រាយទៅលើបញ្ហាចំនួនទឹកភ្លៀងយ៉ាងដូចនេះតើសម្រាប់អាជ្ញាធរវិញមានអ្វីដំពីមានរបស់ប្រជាពលរដ្ឋឲ្យគាត់ចូលរួមដើម្បីដោះស្រាយចំនួនទឹកភ្លៀងនេះបាទបាទអរគុណច្រើនចំណុចនេះជាចំណុចសំខាន់ដែលក្នុងនាមអាជ្ញាធរពេញខ្ញុំសូមអភិនិយោគថារាល់កិច្ចការអីគ្រប់បែបយ៉ាងទោះបីជាយើងកិត្តខំកម្រិតណាក៏ដោយរៀបចំផែនការរៀបចំយុទ្ធសាស្ត្រហើយនឹងការចាត់ចែងអនុវត្តតែបើមិនជាមានការចូលរួមពីបងប្អូនពីប្រជាពលរដ្ឋការយល់ដឹងការកិត្តខំចូលរួមជាមួយគ្នានោះទេវាពិបាកធ្វើឲ្យទីការនឹងជោគជ័យអញ្ចឹងតពតជាមួយការងារទឹកលិចដែលជាជំនន់ទឹកភ្លៀងនេះក៏វាជាចំណែកមួយនៃការចោលសម្រាមពីវាទីការណាអញ្ចឹងហើយមានន័យថានៅពេលដែលសម្រាមរបស់យើងមាននៅលើផ្លូវភ្លៀងចាប់ដើមមកអញ្ចឹងសម្រាមហ្នឹងនឹងទៅហូរតាមទឹកភ្លៀងទៅបាំងមកលូពេលដែលសម្រាមនៅបាំងមកលូក៏ជាឧបសគ្គមួយជាចំណែកមួយធ្វើឲ្យលំហូរទឹកហ្នឹងដែលហូរពីថ្នល់ធ្លាក់ទៅចូលក្នុងប្រអប់លូហ្នឹងមានការរាំងស្ទះយឺតយ៉ាវអញ្ចឹងធ្វើឲ្យលិចលង់នៅលើផ្លូវនៅលើត្រង់ផ្លូវហ្នឹងនេះដែរអញ្ចឹងទេការទប់ទល់សម្រាប់បានត្រឹមត្រូវក៏ជាចំណែកមួយដែលជាការអភិវឌ្ឍរបស់អាជ្ញាធររបស់យើងឲ្យបងប្អូនជីវរបស់យើងហ្នឹងលើកកម្ពស់ជួយគ្នាចូលរួមទាំងអស់គ្នាជាចំណែកណាដែលបងប្អូនជីវរយើងត្រូវធ្វើជាចំណែកណាដែលអាជ្ញាធររបស់យើងត្រូវធ្វើហើយនឹងកំពុងតែកិត្តខំធ្វើតែចង់ឲ្យលោកបញ្ជាក់បានបន្តិចជុំវិញទៅនឹងចំនួនទឹកភ្លៀងហ្នឹងដែរបើយើងប្រៀបធៀបពីកន្លងមកមកដល់បច្ចុប្បន្នវាមានលក្ខណៈល្អប្រសើរជាងមុនទេភ្លៀងពាក់ព័ន្ធជាមួយនឹងការរៀបចំបណ្ដាញលូដើម្បីរំដោះនៅពេលដែលភ្លៀងធ្លាក់មកគឺយើងបានធ្វើច្រើនដូចទៅជាជួយមិនអញ្ចឹងតែរហូតដល់ខោរៀងពេញបើសិនជាកំពុងទឹកភ្លៀងច្រើនបំផុតត្រឹមតែ30មីលីម៉ែត្រក្នុងម៉ោងនោះគឺមិនមានការលិចលង់ទេមានថាតំបន់តែ90-95%ហ្នឹងមិនមានការលិចទេបើភ្លៀងត្រឹមតែកម្រិតប៉ុណ្ណេះហើយតែបើភ្លៀងលឿនហ្នឹងមានការលិចនៅលើថ្នល់បន្តិចបន្តួចមែនក៏ប៉ុន្តែនឹងឆាប់ស្រកអស់បើប្រៀបធៀបទៅប្រហែលឆ្នាំមុនដែលថាត្រូវប្រើរយៈពេលពេលខ្លះទៅមួយយប់ពេលខ្លះទៅមួយថ្ងៃតម្រាំតែស្រកអស់នៅក្នុងរឿងពេញតែសម្រាប់ឥឡូវនេះអត់ទេយ៉ាងយូរមួយម៉ោងគឺត្រូវតែអស់ដូចគ្នាដូចគេដែរតែពាន់ជាមួយនឹងកម្ពុជាទឹកភ្លៀងមានថាកម្លាំងភ្លៀងយើងអាចទៅដឹងអំពីគេហៅថាធម្មជាតិទេប៉ុន្តែខ្ញុំក៏ចង់ជំរុញថាពីម្សិលមិញសម្រាប់ទឹកភ្លៀងដែលមានការជិះលុបលិញខ្លាំងនៅក្នុងរឿងពេញនេះដែលថាតែមាននៅកម្ពុជាទីនេះខ្លាំងរហូតដល់តំបន់ខ្លះ maximum ដល់ទៅ116មីលីម៉ែត្រក្នុងម៉ោងតែកម្ពុជានេះក្នុងរយៈពេល10ឆ្នាំនេះទើបតែមានលើកទី1ទេអញ្ចឹងហើយទើបមានការលិចលង់តាមតំបន់មួយចំនួនក្នុងរឿងពេញចេះនៅក្នុងក្រុង4ខណ្ឌក៏ប៉ុន្តែយ៉ាងណាដូចជាដដែលអញ្ចឹងថាយ៉ាងយូរមួយម៉ោងអីបន្តិចហ្នឹងគឺឃើញហ្នឹងនឹងស្រអស់ចូលនឹងប្រអប់នោះទៅដែរបាទអរគុណច្រើនសូមជម្រាបលោកមេមីភក្តីបាទបាទបាទអរគុណបាទសូមជម្រាបបាទព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខយ៉ាងហោចណាស់មនុស្សចំនួន26នាក់បានស្លាប់និង90នាក់ទៀតរងរបួសធ្ងន់ស្រាលក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រយៈពេល3ថ្ងៃក្នុងពិធីបុណ្យភ្ជុំបិណ្ឌតួលេខនេះបានកើនឡើងបើប្រៀបធៀបទៅនឹងឆ្នាំមុនៗនេះបើតាមលោករុនរតវាសនាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍
นังสนับถนอบสาธารณะโลกมันจะทำมูลหัดเดนอมไอการณ์ในกรุธนาจราจอมีนกาการหลังโดยซาแต่ขนมปิธีบนพิจมบนชนะปีปอนดับประปีนี้จำนวนประเชียโปรดได้ทวดำนากำซานในตามโรมเนียธานีเนียมีนกาการหลังจราอันเจียงชนะทอมดาต่อตอนนี้สมโลกเนียงสดับบทสัมเพียระเวียงอื่นเพระจมวยโลกรนรอดเบียสนะประเทศในยุคทานนกบาลจราจอหนึ่งสนับถนอบสาธารณะนกนงเนตีปัจจุบันอภิบสังกุมโดยต่อตือบ้านขยมซุ่มจำเรียบสู้ลูกอรุณรอดวิสนาบ้านบ้านเนี่ยสู้ออกคุณในบ้านอนุญาตประดอลบอดสุ่มพีดอลวิชวิโยบ้านบ้านซุ่มจำเรียบชวนลูกเนี่ยสับทานลูกอรุณรอดวิสนาจีประเทศในยุคธานโกบาลจราจรหนึ่งสันดับทนอบสาธารณะลูกวิสนาบัตามระบายการบอกกระทรวงเทศจรนุบานดังทางขนงยะเปิลบอลประชุมบันชนำปีปอนดับผมเปิลหนึ่งได้เติมหนึ่งประจบทำไมนี่เคยนำเป็นพิญญาเทศจรจีดหนึ่งอันตรายจีดได้ทุ่มนาเติมกำซานตามรมในยุทธานี้นี่นั่งมีการล้างเชียงชนำมุนการล้างนี่จะบานาธาจราจรตามดองเพลย์ประกอบจิมมีนพีบมมีนยกครั้งใดเงี่ยมกมันไตรนโกบาลจราจรเว้นตาระยะเป็นใบไงในพิธีบอลประชุมบันนี้ผลิตจราจรบานฟื้นสกรรมพีบตะเลือปัญหาจราจรอย่างโดยมาได้ได้บ้านตาจมพัวการสำรวจจราจรนั้นยังเคยจะฝึกจะมีแคบในตามวารานโดยเชื่อหลายงานสบายสมสารเต็มเส้นนั้นยังតែអ្នកធ្វើការទៅពិនិត្យនឹងដាក់ស្រួលការងារចរាចរណ៍ជូនគាត់ទៅជាពិសេសខេត្តទេសចរខេត្តជំរាបនិងខេត្តក៏ផ្សេងនោះហ្នឹងគឺដាក់កម្លាំងនគរបាលតាំងពីថ្ងៃបាទអញ្ចឹងមានការដាក់បន្ថែមនៅមន្ត្រីប៉ូលីសឬអត់ដោយសារតែជាថ្ងៃបន់អញ្ចឹងឬក៏ចំនួននៅតែធម្មតាទេបាទបាទជាទូទៅខាងកម្លាំងនគរបាលយើងហ្នឹងឲ្យតែថ្ងៃបន់ទៀតជាសិនក៏បាលចរាចរណ៍របស់ស្មោកយើងហ្នឹងតែតែធ្វើការងារចរាចរណ៍ក្នុងជួរគាត់ហើយបាទព្រោះបើសាពីកន្លែងតំបន់កំសាន្តនានាភាគច្រើនយើងត្រូវការនគរបាលចរាចរណ៍ដើម្បីរៀបចំដំណាក់ស្មោកការចតរថយន្តដូចជាការសម្រួលការកកស្ទះផ្សេងៗយើងតែងធ្វើជូនគាត់ដល់នឹងរៀងរាល់ឆ្នាំធ្វើអញ្ចឹងបាទហើយមួយទៀតយើងឃើញថាក្នុងឆ្នាំហ្នឹងភ្ញៀវទេសចរទៅលេងច្រើននៅតំបន់ទេសចរដូចខេត្តជំរាបជាផ្សេងហ្នឹងតំបន់សាលទេសទៅច្រើនអញ្ចឹងបានជាទូណាក់ត្រាចរឆ្នាំហ្នឹងយើងមានកើនជាងឆ្នាំធម្មតាអញ្ចឹងបាទរយៈពេល3ថ្ងៃក្នុងពិធីបុណ្យប្រជុំបណ្ដឹងឆ្នាំនឹងលោកអាចជួយបញ្ជាក់តិចបានទេថាករណីគ្រោះថ្នាក់នឹងមានការកើតឡើងប្រមាណហើយកើនប្រមាណដែរបាទតែចំនួន3ថ្ងៃនេះគឺអ្នកចរាចរណ៍កើតឡើងចំនួន52លើកលើ42កើន10លើកស្មើ 24% ហើយស្លាប់ចំនួន26លើ19កើន7អ្នកស្មើនឹង 37% បាទនៅក្នុងនោះរបួស90អ្នកលើ66កើន24អ្នកស្មើនឹង 36% បាទហើយគេថារបួសធ្ងន់មានចំនួន63លើ42កើន20អ្នកដែរហើយរបួសស្រាល27លើ23កើន4អ្នកតែក្នុងចំណោមអ្នកស្លាប់26អ្នកគឺមានស្ត្រី4អ្នកហើយអ្នកដែលជិះម៉ូតូក៏មានចំនួន24អ្នកដែរហើយអញ្ចឹងនៅក្នុងនោះអ្នកដែលមិនពាក់មួកហើយបណ្ដាលឲ្យស្លាប់ទៅរហូត21អ្នកបាទមែនតើទៅលោកវាសនាក៏សម្គាល់ថាការកើនឡើងនេះមកពីកត្តាអ្វីជាចម្បងដែរបាទបាទយើងឃើញនៅក្នុងនោះការទួលណាត់ដោយសារលបឿនចំនួន13លើកស្មើនឹង 7% ហើយបណ្ដាលឲ្យស្លាប់6នាក់ហើយបញ្ហាសម្បង8លើកស្លាប់8នាក់ហើយបញ្ហាចែងចំនួន5លើកស្លាប់4នាក់ហើយបញ្ហាមិនគ្រប់ចិត្តស្លាប់ម្នាក់មិនប្រកាន់ស្ដាំស្លាប់4នាក់ហើយបាត់មិនប្រកាន់ស្លាប់ម្នាក់ហើយនឹងកតាយានចំនួន4នាក់កតាយានចេញតែស្លាប់ចំនួន2នាក់បាទដោយសារតែនៅអំឡុងពេលនេះពលគឺបន្ទាប់ពីបញ្ចប់ថ្ងៃបុណ្យភ្ជុំបិណ្ឌហើយឃើញថាពលរដ្ឋចាប់ផ្ដើមសម្រុកមកភ្នំពេញវិញជាបន្តបន្តដែរដូច្នេះសម្រាប់លោករុនរតវិស្នាមានអ្វីជាការអំពាវនាវបន្ថែមដែរទេបាទបាននៅក្នុងការពីនេះនេះយើងឃើញហើយជាក់ស្ដែងការកម្ពុជាជាសាអៃដមនេះដំណីនៃជីវន្តតែធ្វើការពីនេះក៏ដូចជាឲ្យបងប្អូនស្រុកទាំងអស់ការធ្វើដំណើរនោះអត់មានធ្វើដំណើរឲ្យប្រាក់ចរាចរណ៏ត្រួតពិនិត្យមើលលក្ខណៈចែកទេកុំដាក់សុពីចពងឬកុំដាក់មនុស្សគប់លើកំណត់ហើយជាសាទៀតហ្នឹងកុំបើកបោក្នុងឋានទិសវឹងហើយនឹងលើកលម្អបាទអរគុណលោករុនអរវិស្នាប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសន្តិភាពសាធារណៈបាទអរគុណម្ដងទៀតនិងសូមជម្រាបលាបាទអរគុណច្រើន
លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោក៏ជិតឈានមកដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំក៏សូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញសម្រាប់ការសង្ខេបជូននៅព័ត៌មានជាតិមន្ត្រីជាន់ខ្ពស់នៃបកកុម្មុយនីសចិនបញ្ជាក់ពីជំហររបស់ខ្លួនថាចិនគឺជាបង្អែកដ៏រឹងមាំបំផុតរបស់កម្ពុជាហើយចិនគាំទ្រគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងពេញទំហឹងការប្រកាសរបស់មន្ត្រីចិននេះធ្វើឡើងក្នុងឱកាសបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងទិសដៅពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងថែមទៀតអឿនភេរារាយការណ៍លម្អិតជូនព័ត៌មាននេះជាថ្មីម្ដងទៀតលោកលាវយុនសានសមាជិកគណៈចន្ទ្រៃការិយាល័យនយោបាយនៃគណៈកម្មាធិការបកកុម្មុយនីសចិននិងជាលេខានៃលេខាធិការដ្ឋានបកកុម្មុយនីសចិនបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចនៅកម្ពុជាជាលើកទី3ជាដំណើរទស្សនកិច្ចដែលទើបតែបញ្ចប់កាលពីថ្ងៃម្សិលមិញមន្ត្រីជាន់ខ្ពស់នៃបកកុម្មុយនីសចិនរំលឹកបានជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលកម្ពុជាមួយចំនួនក្នុងឱកាសជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកលីវយុនសានថ្លែងថាកម្ពុជាគឺជាមហាគ្រួសារនិងជាមិត្តល្អពិតប្រាកដរបស់ចិនហើយចិនក៏ជាបង្អែកដ៏រឹងមាំបំផុតរបស់កម្ពុជាព្រមទាំងគាំទ្ររាល់កិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលក្នុងការជំរុញការអភិវឌ្ឍនិងការថែរក្សាស្ថិរភាពរបស់កម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាកាន់តែល្អប្រសើរឡើងលោកគូបញ្ជាក់ថាប្រទេសចិនគឺគាំទ្រគណបកប្រជាជនកម្ពុជានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពេញទំហឹងតែម្ដងលោកលីវយុនសានបន្ថែមថាក្នុងដំណើរទស្សនកិច្ចរបស់លោកនេះពេលនេះគឺដើម្បីធ្វើយ៉ាងណាជំរុញការងារទាំងឡាយណាដែលថ្នាក់ដឹកនាំកំពូលរបស់ប្រទេសទាំងពីរបានសម្រេចរួចហើយឲ្យបានទទួលលទ្ធផលជាផ្លែផ្កាដូចជាបញ្ហានាំអង្គចេញទៅកាន់ប្រទេសចិននៅឆ្នាំ2017និងឆ្នាំ2018បញ្ហាកសាងផ្លូវលបឿនលឿនពីទីក្រុងភ្នំពេញទៅកាន់ខេត្តព្រះសីហនុនិងគម្រោងកសាងប្រលានហោះនៅខេត្តសៀមរាបផងដែរគួរកត់សម្គាល់ថារយៈពេលចុងក្រោយនេះកម្ពុជានិងចិនបានបង្ហាញពីទំនាក់ទំនងចាក់ទឹកមិនលិចរវាងប្រទេសទាំងពីរហើយក្នុងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសចិនកាលពីសប្តាហ៍មុនប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះអះអាងថាទំនាក់ទំនងនិងសហប្រតិបត្តិការជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងចិនកម្ពុជាកាន់តែឈានទៅកាន់កម្រិតខ្ពស់ជាបន្តបន្ទាប់ហើយលោកប្រកាសថាចិនគឺជាខ្នងបង្អែកដ៏រឹងមាំមួយដែលបន្តជួយដល់កម្ពុជានៅគ្រប់កាលៈទេសៈដែលគ្មានបរទេសណាមកបំបែកបំបាក់បានឡើយដោយឡែកព័ត៌មានជាបន្តនេះក្នុងជំនួបពិភាក្សារវាងភាគីកម្ពុជានិងបារាំងនៅថ្ងៃទី20ខែកញ្ញានេះប្រធានមូលនិធិ FPI របស់ប្រទេសបារាំងបានបង្ហើបឲ្យដឹងនៅព័ត៌មានអំពីគម្រោងវិនិយោគរបស់ខ្លួនមកកម្ពុជាចំនួន300ក្រុមហ៊ុននិងសហគ្រាសរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មស្នើឲ្យបារាំងពង្រឹងនិងបន្តកិច្ចសហប្រតិបត្តិការល្អដើម្បីបង្កើនការវិនិយោគបន្ថែមទៀតព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង់ឧត្តមប្រធានមូលនិធិ FPI របស់ប្រទេសបារាំងលោកសង់ព្យារ៉េរ៉ាហ្វ្រង់បានបញ្ជាក់នៅវិមានប្រសិទ្ធភាពនៃប្រទេសបារាំងកាលពីថ្ងៃទី20ខែកញ្ញាថាលោកនឹងគៀងគរក្រុមហ៊ុននិងសហគ្រាសឯកជនរបស់បារាំងចំនួនជាង300មកវិនិយោគនៅកម្ពុជាឆាប់ៗនេះលើវិស័យកាត់ដេរសម្លៀកបំពាក់វិជំនភ័ណ្ឌកសិកម្មនិងវិស័យទេសចរអតីតនាយករដ្ឋមន្ត្រីបារាំងរូបនេះបានបង្ហាញពីគោលជំហរយ៉ាងជឿជាក់ថាក្រុមហ៊ុននិងសហគ្រាសឯកជនទាំងនោះនឹងមកកម្ពុជាដើម្បីបើកក្រុមហ៊ុននិងវិនិយោគលើវិស័យទាំងនោះលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាលើកឡើងអំពីប្រព័ន្ធអនុគ្រោះ EBA ដែលបានអនុញ្ញាតឲ្យកម្ពុជាអាចនាំចេញទំនិញគ្រប់ប្រភេទលើកលែងតែអាវុធទៅកាន់សហគមន៍អឺរ៉ុបដោយមិនជាប់ពន្ធនិងកាតព្វកិច្ចផ្សេងៗឡើយជានេះទៅទៀតលោកប៉ាន់សូសាបានស្នើដល់ភាគីបារាំងឲ្យបន្តកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរដើម្បីបង្កើនការវិនិយោគនៅកម្ពុជាបន្ថែមទៀតលើវិស័យកាត់ដេរសម្លៀកបំពាក់វិញ្ញាភ័ណ្ឌស្បែកជើងផលិតផលកសិកម្មនិងផលិតផលសក្តានុពលផ្សេងៗទៀតតាមរយៈការវិនិយោគដែលនឹងកើតឡើងយ៉ាងពិតប្រាកដនាពេលខាងមុខនេះវានឹងជួយឲ្យកម្ពុជាអាចនាំចេញផលិតផលទៅកាន់សហគមន៍អឺរ៉ុបបន្ថែមទៀតជាពិសេសគឺការបញ្ជាទិញផលិតផលសម្លៀកបំពាក់វិញ្ញាភ័ណ្ឌនិងផលិតផលកសិកម្មរបស់កម្ពុជាអគ្គរដ្ឋទូតថៃលោកនុតថាវុធផោធិសារោនិងលោកថាយើ
អាយកាធិបតីវៀតណាមប្រចាំនៅកម្ពុជាបានបញ្ចប់អនុញ្ញាតបេសកកម្មការទូតនៅប្រទេសកម្ពុជាហើយមន្ត្រីការទូតនៃប្រទេសទាំងពីរនេះបានចូលជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាច់ដឡៃពីគ្នាមុននឹងជម្រាបលាទៅកាន់ប្រទេសរបស់ខ្លួនវិញអឿនភេរារីកាលំអិតជូនព័ត៌មាននេះ កាលពីថ្ងៃទី21ខែកញ្ញាមានជំនួបពីដាច់ដឡៃពីគ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រមុខការទូតនៃប្រទេសថៃនិងប្រទេសវៀតណាមប្រចាំនៅកម្ពុជាជំនួបនេះបានធ្វើឡើងនៅពេលដែលមន្ត្រីនៃប្រទេសទាំងពីរនេះបានបញ្ចប់បេសកកម្មការទូតនៅប្រទេសកម្ពុជាក្នុងជំនួបជាមួយលោកហ៊ុនសែនអយ្យការិយជទូតថៃលោកនុថាវុឌ្ឍផូទីសារុថ្លែងថារយៈពេល2ឆ្នាំកន្លះនៃបេសកកម្មការទូតរបស់លោកនៅកម្ពុជាគឺទទួលបានការជួយជ
ដែលនាំមកនៅស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍជាពិសេសវិស័យសេដ្ឋកិច្ចនៅកម្ពុជា ដោយឡែកលោកថាយើអាយកេអរជទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមពីជួបជាមួយលោកហ៊ុនសែននៅថ្ងៃដដែលនេះដែលលើកឡើងថាទំនាក់ទំនងបេសកកម្មការទូតដ៏ល្អនេះគឺដោយសារមានការជួយជ្រោមជ្រែងនិងយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំកម្ពុជាជាពិសេសពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន លោកបញ្ជាក់ថាក្នុងបេសកកម្មការទូតនៅកម្ពុជាគឺបានជំរុញឲ្យមានទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែល្អប្រសើរជាពិសេសលើវិស័យវិនិយោគទេសចរពាណិជ្ជកម្មអប់រំនិងវិស័យសុខាភិបាលជាដើមជាការឆ្លើយតបហាក់មិនខុសពីគ្នាទៅកាន់ប្រមុខការទូតនៃប្រទេសទាំងពីរនេះលោកហ៊ុនសែនថ្លែងដោយក្តីមោទនភាពចំពោះមិត្តភាពនិងទំនាក់ទំនងរបស់ប្រទេសទាំងពីរលោកក៏ថ្លែងអំណរគុណដល់លោកការទូតទាំងពីរនិងផ្ដាំផ្ញើសួរសុខទុក្ខដល់លោក
ในมันตีแปด โดยซาแต่กรณีปุลสรานหนึ่งอาหารในเขตกำปงทมขนงเอากะบนปัจจุบันเซิงบารังรีการลำอัดจูนปอดเมนีกรณีปุลสรานหนึ่งอาหารจีกรณีบารมมุ้ยสำหรับประชิจุนกัมพูชีจังนำเมงกรณีปุลสรานหนึ่งอาหารนี้บานบันดาลออยสลับมนุษย์จำนวนประปีเนี่ยหนึ่งมวยจำนวนเตี้ยสถัดขนงดำหนักกาบจีบานในมันตีเป็ดได้กรณีนี้บานกัดล้างในเขตกำปงทมจังนากระดอยเบอร์ตามมันตรีจำนีนยรบบกระสุนสุขภิบาล บ้านซอนนิทานทากะในสลับมนุษย์ปรำปีเนี่ยเจียบันตอบตอบเนื้อแคดกบุงทมคือโดยซาบริภพสัตว์ไรจำอันมันละอ้อหนึ่งพักสราซอปุ่มเมียนประพุกบาลัวประจิปรวดจำนวนประปีเนี่ยได้สลับนุ่มเนี่ยเจียมันไตรอุเชียนุเรปปริทานไพรหลงใบเนี่ยรูนเอาคุมสันดันหนึ่งใบเนี่ยติดรูนเอาคุมมินรัตขนงสกสันดันแคดกบุงทม สุบิจัตหากระในปูสรานหนึ่งอาหารนี้มันแมนจีเรื่องทำไมตีสำหรับประชีจุนกัมพูชีจีปิเซประชีปรวดเนื้อดมบอนได้สระยาลให้นกกัมพูชีขนงชนำปีปอนรับประปีนี้มีนกระในปูจำในอาหารหนึ่งปูสรากัดลางสรบจำนวนสามสับกระในขนงนุบานบรรดาลอ้อยสลับมนุษย์พองได้กาปิปิทำไมนี่กระสุนสุขภิบาลบานอังปิวนิวดอประชีปรวดกัมพูชีอ้อยบังการกาปรงประหยัดปูทเวียงนาชีอ้อยพอดปีปัญหาสกุพิบันดามบปีกาปูละหาหนึ่งปูสรากขนงออกกันบันหนึ่งจุ่มบันจิมุยขณีนุกระสุนอาหารท้าประตูใบรถถับปีบา
ភិវឌ្ឍនិងប្រទេសអភិវឌ្ឍសម្រាប់ការសង្ខេបជូននៅព័ត៌មានអន្តរជាតិវិញរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងលោករីយ៉ងហូបានថ្លែងថាកូរ៉េខាងជើងអាចនឹងធ្វើគ្រាប់បែកអ៊ីដ្រូសែននៅឯមហាសមុទ្រប៉ាស៊ីហ្វិកដែលមានទំហំធំមិនធ្លាប់មានពីមុនការធ្វើតែនេះជាការឆ្លើយតបទៅនឹងលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកដែលបានថ្លែងថាលោកអាចនឹងបំផ្លាញកូរ៉េខាងជើងចោលទាំងស្រុងប្រសិនបើរដ្ឋមួយនេះនៅបន្តគំរាមកំហែងអាមេរិកនិងសម្ព័ន្ធមិត្តអាមេរិកអ៊ុនសុកឡារាយការណ៍លម្អិតជូនព័ត៌មាននេះឆ្លើយនឹងសំណួរថាតើលោកគីមជុងអ៊ុនប្រធានាធិបតីកូរ៉េខាងជើងនឹងធ្វើអ្វីបន្ទាប់ពីលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកគំរាមបំផ្លាញកូរ៉េខាងជើងចោលទាំងស្រុងប្រសិនបើរដ្ឋមួយនេះនៅបន្តគំរាមកំហែងអាមេរិកនិងសម្ព័ន្ធមិត្តអាមេរិក
ลูกรัฐมนตรีกระทรวงการบริการแข่งจึงรียุงโฮบานทลายธาติกรงชุงแยงอันหนึ่งพิจารณาทวีแต่กรอบใบอิตรเซนในไอมหาสมุทรแปซิฟิกดัลเมียนตมโฮมทอมมันทรอบเมียนปีมุนนำไปประชังหนึ่งอเมริกนี่ประตามการจบไซระบอสซาปรมีนยนห้าประบอกรีแข่งตะบงจังนากระดอยการสมรจัดเลือกการเงินนี้คืออัศรัยเลือกลูกกิมจงอุนนี่เจกาทลายเป็นเจ้าระบอลลูกรียุงโฮต่อการเดซาปรมีนในติกรงนิวยอร์กบาตามซาปรมินรถกรีแข่งจึง KCNA เนื้อเทศบาลดอกสรองสมได้ระบาลูกิมได้บานในยีทากวดหนึ่งทเวอร์ออยลูกทรัมตูตรวจซองเนื้อไว้ได้บานในยีเนื้อมหาสนิบัตองกาสะโปรจิจิตการปิดง่ายติดดับประมุนกันยาเนื้อจมพมกสมาชิกองกาสะโปรจิจิตเตียงมวยร้อยเก้าสบใบประเทศได้จูรุ่มเนื้อขนมมหาสนิบัตลูกทรัมท่าอเมริกันอัตมุดคลังนะเฮ้ยดาวซาแต่จองบานกาดอกสไลดาวสมเตบิธีก็ปนใต้บอยกรีแข่งจึงบังคอมคลังเปจจำบัตอเมริกาการเปียกล้วนหนึ่งการเปียกสมปนมิดอเมริกาเมียนจุบเรตกลายเป็นบุ๋มพลังเจ้าประเทศกุริแข่งจึงลูกทรัมบานจุมรุ่นเอากรุประเทศเตียงอ๋อเตอร์สหการเคลียดดับใบเอากุริแข่งจึงคลายเชียประเทศแอกเกาคือประเทศตมเนตมโนงจึงมุ่ยกุริแข่งจึงระหดดอลเกบันชบเอริยาบัตบังก้อแฮติดบังคลาได้เชียประเทศเด็กกรมโรฮิงญาสำหรับเพียกล้วนเกิดปีอำเภอหังแซบานจันมกสนาองกาสหประชาชาติบังการดับบอลสวัสดิเพียบเนคหนงประเทศมียันแม้เนื่องประดอลัตเพียบดอลกรมจุนเชียดเพียตจโรฮิงญาบานเวิลตราลับเตอร์ประเทศบาปุเกวิ้งดอยสวัสดิเพียบดับบอลสวัสดิเพียบนี่เติร์ดแต่สัตว์กรามกาคลอมเมอร์ดอยองกาสหประชาชาติอุนสกแลรีการลำอัดจุนปอดมินีนายกรัฐมนตรีบังคลาได้ลูกชายเซคฮาซินาการปิดง่ายประหอบานสนาอ้อยบังการดับบอลสวัสดิเพียบได้กรุบกรองได้องการสหประชาชาติในขนมประเทศมิยันมาดับใบแก้เปี้ยจนมุสลิมโรฮิงญาได้กำปองตายเพียคล้วนปีกาบังกราประบอยุทีโลกสไรซิกฮาซินาบานทลายในขนมมหาสนิบาตองการสหประชาชาติทางกรมมุสลิมโรฮิงญาเตร่แต่มิลตะเพียบตลอดเตอประเทศบาปุกิวิ้งได้สวัสดิเพียบหนึ่งสิกรีไทยธโนประเทศบังคลาได้บังคลายจีกูดาวสำคัญบังพระบกรมมุสลิมโรฮิงญาในขนมกาสวัญโรคตีจก้อนเกิดปีอำเภอหังซาบาตามองกาสะประชิจิตกรมโรฮิงญาเจียงบุญแสนปีเมินเนหายบานเพียคลุ้นดอยสวัสดิเพียบเตกันประเทศบังกลาเทศดับใบเกิดปีกาประชมมุกจิมวยหนึ่งจิตนิกาบอกกองตัวทัดเนรรหินดายมิ้นการมลบแสบสันเทเวหนึ่งกะลดบำพลังประเทศสมบัยเนสไรฮัสซินาบันจับอัญญาทอมิยันมาทำบาดบังกอบกรบมินเนตามปรุงด้านขนงบ่มน้องเรียเรียงมันเอากรมโรฮิงญาทวดดำนาตลอดเติร์บเกวิ้งหายทางองการสหประชาชาติเติร์ตายจัดพิธีนาการเจ็บบรรทอนระบายสวัญโรคดำนอสไรวิบัตินี้องการสหประชาชาติบันหาอำเภอหังซาเนขนงรถระหินถัดทวีลางนำใบเบาสมาร์ตกรมโรฮิงญาจำนายไอในยูรัฐมนตรีบารังบันปอร์เนียสกามาพิบรบมิยันมาทาจีอำเภอปลายปุษาในยูรัฐมนตรีบองคลาเดวิ้งบรรทออทามิจันมาตั้งแต่บรรชบอำเภอหังซาหนึ่งก้าวเบาสมอาดกรมจุนจิตพิติโรฮิงญาหนึ่งอนุญาตเอาเมียนกาสวัญโรกาปัดดอยองกาสหประจิจิตการสนับบังการดับบอลสวัสดิเพียบในขนมประเทศมิจันมานี้มันตอนเมียนกาชายตอบชั้นล้อปีองกาสหประจิจิตในลอยเตะขณะการบังการดับบอลสวัสดิเพียบนี้ดำเรย์เอาเมียนกาอนุมัติปีสมาชิกกรมประชาสันติสกองกาสหประจิจิตกูจะเรียบจุนทาจุนจิตพิติโรฮิงญาตระบาลกีสันในทานทาเมียนจำนวนมูลินเนะรูนเนอร์ในขนมประเทศมิจันมากรมโรฮิงญาบันรองในการเรืองอริยเปลจิจันชนะมกหายดาวปุเกตระบันปฏิสัตตุลสกอลจิปุรรถระบอประเทศนี้ประตูใบจิจุนจิตเพติโรฮิงญาเมียนริกลอยู่องไว้ในขนมประเทศกระดอยเปรมเนสดาบจิตติเมตรัยกรรมพิธีสายปอดเมียนระบบวัตชุวิโยในทั้งไงนิบานมาดาวติบันจับหายนิคยมสมอก้นจมพัวกาตามรันสดาบระบบลกเนตตังปิกาจับดามระหดดอกาบัดบันจับนิคยมก็สมอภัยโตเนกมหคชกองถึงอ้อในการลังดาเจตนาพองได้โซมันจะท้ากราบิการสดับตามระลอกเทดักะโลกเนี่ยนี่ก็อาศัยดอกปอนเดเมียนมันแทมในเลือกเกะตุปอระบายยงได้เมียนอาศัยทัน www.vayofm.com ขณะนี้ปอนเดเมียนนิยมปลาสกเฮงหนึ่งสหการใดถึงอ้อนักนงกรรมวิธีปอนเดเมียนโซมอกุลหนึ่งส้มจิมเรียบเรีย